រាំងអាទិត្យរាំងបំលឺកម្ពុជាខ្មែរឯកភាពគ្នាដងឆ្លើយបញ្ហាយោបាយសេដ្ឋកិច្ចសង្គមអន្តរជាតិពលរដ្ឋនៃជាតិវិភពរុងរឿងបកណ្ណាប់គុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពស្ការៈលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីខ្ញុំគណៈអាភិបាលភិក្ខុឋានៈធម្មបុត្របុន្ទិញសូមស្វាគមន៍ប្រិយមិត្តទូរទស្សនិកជនទាំងអស់មកកាន់កម្មវិធីផ្សាយបន្តផ្ទាល់បន្ថែមម៉ោងសម្រាប់រាត្រីថ្ងៃ12រោចខែស្រាបឆ្នាំកុរឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី27ខែសីហាឆ្នាំ2019ពីសហរដ្ឋអាមេរិកខ្ញុំគណៈអាភិបាលសូមស្វាគមន៍លោកលោកស្រីមកកាន់កម្មវិធីផ្សាយនេះដោយសេចក្តីសោមនស្សរីករាយព័ត៌មានសម្រាប់ការផ្សាយបន្ថែមម៉ោងនារីត្រីនេះខ្ញុំគណៈអាត្មានឹងពុតប្រគេនចម្រើនពរជូនប្រិយមិត្តទាំងអស់ឲ្យបានជ្រាបអំពីការខំប្រឹងប្រែងបង្កើតព្រឹត្តិការណ៍ច្រើនយ៉ាងណាក៏ដោយក៏ពរុតខ្មែរមិនរត់តាមទី2យើងនឹងជជែកគ្នាពិភាក្សាទៅលើបញ្ហាក្រមព្រឹក្សាចាយលុយជាតិតែគ្មានមយាទក្នុងការធ្វើកិច្ចការអយជាតិបានរុងរឿងទេចម្រើនពរហើយព័ត៌មានទី3នៅក្នុងមេតិការនេះយើងនឹងជជែកជុំវិញបញ្ហាការលើកឡើងរបស់លោកទៀបាញ់ដែលចាត់ទុកថាគណៈបកប្រឆាំងមិនជួយជោកមិនជួយចែវតែបំផ្លាញសន្តិភាពនៅក្នុងព្រះរាជាណាចក្រកម្ពុជាចម្រើនពុះហើយនៅក្នុងវេទិកានៃការជជែកពិភាក្សាក្នុងទូរទស្សន៍ព្រះទឹកនារីត្រីនេះយើងនឹងអញ្ជើញវគ្គមេនកិត្តិយសគឺលោកម៉ុញសារ៉ាត់ដែលជាប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យលោកម៉ុញសារ៉ាត់នឹងចូលរួមមកបកស្រាយនៅក្នុងកម្មវិធីវេទិកាទូរទស្សន៍ព្រះអាទិត្យនារីត្រីនេះជុំវិញដំណើរមាតុភូមិនិវត្តន៍និងព្រឹត្តិការណ៍ពង្វែកដានថាតើជំហរនៃមាតុការជំហរនៃផែនការមាតុភូមិនិវត្តន៍នៅរឿងមំប៉ុណ្ណាចម្រើនពោះហើយវិលត្រឡប់មួយជាមួយនឹងអរិយាប័ត្ររបស់លោកសំរៀងស៊ីក្រោយអំពីបញ្ចប់បេសកកម្មរយៈពេល10ថ្ងៃនៅទីក្រុង Melbourne ទីក្រុង Brisbane ទីក្រុង Sydney ទីក្រុង Adelaide ទីក្រុង Wellington ហើយនិងទីក្រុងមួយទៀតនៅក្នុងប្រទេស Novel Salon អាត្មាភ្លេចទីក្រុងមួយហ្នឹងគាត់បានធ្វើទស្សនកិច្ចយ៉ាងកក់ក្តៅនៅទីនោះក្រោយអំពីបញ្ចប់ទស្សនកិច្ចនៅទីនោះលោកសំរៀងស៊ីកំពុងតែមានវត្តមាននៅក្នុងប្រទេសសិង្ហបុរីនៅពេលនេះចិនតានពូហើយការដែលលោកសំរៀងស៊ីអញ្ជើញទៅដល់ទីក្រុងសង្ហបុរីប្រទេសសង្ហបុរីនៅពេលនេះប្រសិនបើគ្មានទំនាក់ទំនងគ្មានការជជែកគ្មានការចរចាជាផ្លូវការណាមួយជាមួយនឹងរដ្ឋាភិបាលសិង្ហបុរីជាមួយនឹងថ្នាក់ដឹកនាំសិង្ហបុរីប្រហែលជាលំបាកមានការភ័យខ្លាចទៅលើសន្តិសុខយោងទៅលើទិលាហីកោជាក់ស្ដែងនឹងឯងដែលយើងអាចសន្និដ្ឋានបានថាសង្ហបរិយប្រហែលជាបោះដៃមរោនៈប្រជាធិបតេយ្យហើយទើបវត្តមានរបស់លោកសំរៀងស៊ីនិងភិរិយាព្រមទាំងសហការីរបស់ខ្លួនមានវត្តមាននៅសង្ហបរិយយ៉ាងរំភើយជជែកចរចាទទួលទានអាហារដោយគ្មានការភ័យខ្លាចអញ្ចឹងសាររបស់លោកហ៊ុនសែនដែលបានព្រមានថាអោយតាលោកសំរៀងស៊ីចូលទៅដល់តំបន់អាស៊ីនៅពីណាហ៊ុនសែននឹងចាប់នៅពីនោះអាចនឹងបរាជ័យអាចនឹងជាភាសាមួយមិនទទួលជោគជ័យទេផ្ទុយទៅវិញអ្នកដែលត្រៀមទទួលផលនៅពេលនេះគឺអ្នកប្រជាធិបតេយ្យដានពូបើសិនជាហ៊ុនសែនហ៊ានរុញព្រឹត្តិការណ៍នៃការរំលោភមកលើពលរដ្ឋភាពរបស់ខ្លួនតាមរយៈការជាមួយនឹងបរទេសអាចនឹងតំបន់អាស៊ីអាចនឹងសមាជិកអាស៊ានទូទាំងអាស៊ានទាំងមូលគេនឹងមិនបណ្ដេតបណ្ដោយផ្ដល់ឱកាសឲ្យហ៊ុនសែនធ្វើអ្វីៗតាមចិត្តដែលហ៊ុនសែននឹកឃើញទេដានពូ
ខ្ញុំគណៈអាត្មាភាពគឺថាចង់ស្លេះព័ត៌មានទាំង3មេតិការប៉ុណ្ណេះវិលត្រឡប់មកជួបជាមួយនឹងវាគ្មិនកិត្តិយសរបស់យើងដែលនៅកំពុងតែនៅក្នុងបន្ទប់ផ្សាយជាមួយនឹងខ្ញុំគណៈអាត្មាភាពនាពេលនេះគឺលោកមួយសរ៉ាត់លោកមួយសរ៉ាត់កំពុងតែមានវត្តមាននៅក្នុងកញ្ចក់ទូរទស្សន៍ព្រះអាទិត្យជាមួយនឹងខ្ញុំគណៈអាត្មាភាពហើយសូមស្វាគមន៍លោកមួយសរ៉ាត់គណៈអ្នកគុនសូមក្រោកបាយអង្គគុនសូមជំរាបពរព្រឹទ្ធមិត្តទូរទស្សនិកជនបានជ្រាបស្រាប់ហើយថាលោកមួយចរិតគឺជាវាគ្មិនដែលចូលរួមពិភាក្សាក្នុងវេទិកាទូរទស្សន៍ព្រះអាទិត្យជាប្រចាំហើយលោកមួយចរិតមានការងារជាប្រធានក្រុមការងារនៃគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យហើយបច្ចុប្បន្ននេះលោកមួយចរិតក៏ជាសមាជិកក្រុមការងារគៀងគោកម្លាំងត្រៀមចាំទទួលស្វាគមន៍លោកប្រធានស្ដីទីសំរៀងស៊ីដែរវេទិកានៃការពិភាក្សារបស់យើងថ្ងៃនេះគឺទៅលើព្រឹត្តិការណ៍ដែលហ៊ុនសែនបង្កើតបង្វែរស្ថានភាពប៉ុន្តែពលរដ្ឋខ្មែរមិនរត់តាមព្រឹត្តិការណ៍ដែលហ៊ុនសែនកំពុងតែបង្កើតនោះទេប៉ុន្តែទូទៅវិញយើងមើលឃើញថាឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរនៅពេលនេះគឺកំពុងតែឈររឹងមាំទន្ទឹងរង់ចាំស្វាគមន៍ព្រឹត្តិការណ៍ដ៏អស្ចារ្យ9វិច្ឆិកា2019នេះលោកមួយសរ៉ាត់ក្រោយអំពីព្រឹត្តិការណ៍ដែលគណៈបកប្រជាជនបានរៀបថាមានបញ្ហាប្រឈមនៅតំបន់ព្រះវិហារតើលោកមួយសរ៉ាត់មានទស្សនៈយល់ឃើញយ៉ាងណាដែរក្រោយអំពីមន្ត្រីព្រំដែនរបស់ឡាវបានលើកឡើងថាគ្មានបញ្ហាប្រឈមទេនៅតំបន់នោះហើយលោកអាចសន្និដ្ឋានបានទេថានេះជាព្រឹត្តិការណ៍នៃការបង្វែរដែនរបស់លោកហ៊ុនសែនសូមអញ្ជើញលោកមានទស្សនៈជុំវិញបញ្ហានេះបាទពូគណៈរកុនគណៈរីរេណារីគុនដែលបានចូលមកជជែកពិភាក្សាជាមួយប្រជាជនម្ដងទៀតថ្ងៃនេះរឿងទាំងអស់ក្នុងដែលយើងសង្កេតឃើញព្រឹត្តិការណ៍ចម្លែកហើយនឹងវាជារឿងដដែលដែលលោកហ៊ុនសែនតែងតែរៀបនោះយើងទាំងអស់គ្នានឹងស៊ីជម្រៅនឹងជជែកគ្នាបន្ថែមឲ្យអស់សេចក្តីនៅលើប្រធានបទនឹងអ្វីដែលលោកហ៊ុនសែនរៀបក៏ប៉ុន្តែមុននឹងឈានដល់ចំណុចហ្នឹងខ្ញុំកណាសូមអនុញ្ញាតដើម្បីវិលត្រឡប់មកក្រោយបន្តិចរំលឹកឡើងវិញអំពីសមិទ្ធផលហើយនឹងការងារទាំងឡាយដែលក្នុងនាមយើងជាអ្នកគ្រប់គ្រងគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិក្នុងនាមយើងជាសកម្មជនក្នុងនាមយើងជាថ្នាក់ដឹកនាំមូលដ្ឋានដែលតាមដានលើសមិទ្ធផលការងារកិច្ចការទូតអន្តរជាតិរបស់ថ្នាក់ដឹកនាំយើងនៅខាងក្រៅប្រទេសយើងទាំងអស់គ្នាមានសេចក្តីរំភើបយើងមានជំនឿថាជំហានរបស់គណៈបកដែលឈានទៅរកការវិលត្រឡប់នៅថ្ងៃទី9វិច្ឆិកា2019ខាងមុខនេះគឺជាជំហានដ៏ស្វាហាប់ដែលក្នុងរយៈពេលកន្លងមកតាំងពីគេរំលាយគណៈបកយើងមកយើងឃើញថាកិច្ចការមួយចំនួនវាហាក់ដូចជាជាប់គាំងឬក៏ខ្វះកម្លាំងនៅក្នុងការប្រមូលធនធានសម្រាប់ដាក់ជ្រោងតុងគណៈបកឈានទៅរកប្រទេសកម្ពុជាយើងវិញក៏ប៉ុន្តែថ្មីថ្មីនេះអ្វីដែលយើងសង្កេតឃើញយើងឃើញទាំងលោកប្រធានស្ដីទីទាំងលោកជំទាវអនុប្រធាននិងអាយដាមអាយជាអៀងអនុប្រធានដែលយើងទាំងអស់គ្នាយើងឃើញថាដំណើរស្វាហាប់នៅក្នុងការធ្វើកិច្ចការទូតនៅអន្តរជាតិនេះយើងឃើញថាមានសន្ទុះខ្លាំងមែនទែនបើប្រៀបធៀបទៅនឹងរយៈពេលកន្លងមក7 ឆ្នាំដែលយើងកំពុងតែជួបបញ្ហាក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយ
បើយើងមើលទៅក្នុងមុំមួយដែលវិជ្ជមានបំផុតហ្នឹងទាំងសហគមន៍អឺរ៉ុបទាំងសហគមន៍អន្តរជាតិហើយថ្មីថ្មីនេះដោយជាអ្វីដែលប្រជាជនបានមានបទការខាងដើមអំពីវត្តមានរបស់លោកវិធាននៅលើប្រទេសទាំងឡាយនៅក្នុងអាស៊ីនេះដែលលោកហ៊ុនសែនតែងតែនិយាយដដែលដល់ថាពេលណាដែលមានវត្តមានលោកវិធាននៅលើទឹកដីអាស៊ីពេលណាគឺគេនឹងចាប់ក៏ប៉ុន្តែអ្វីដែលលោកហ៊ុនសែននិយាយនោះគឺសាបសាបដូចទឹកមាត់អត់មានតម្លៃអីតទៅទៀតទេសម្រាប់សហគមន៍អឺរ៉ុបសម្រាប់សហគមន៍អាស៊ីដែលគេកំពុងតែចង់ឃើញប្រវត្តិកម្ពុជានឹងងាកទៅរកកន្លងប្រជាធិបតេយ្យឡើងវិញអានោះគឺជារឿងដែលអន្តរជាតិកំពុងតែផ្ដោតកំពុងតែជួយជ្រោមជ្រែងពេញទំហឹងនឹងគ្រប់វិធីដើម្បីឲ្យសង្គ្រោះជាតិមានលទ្ធភាពត្រឡប់ឬឲ្យកម្ពុជាត្រឡប់ទៅរកដំណើរការលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញអញ្ចឹងគ្រប់រឿងទាំងអស់នេះលោកហ៊ុនសែនមើលឃើញអំពីទំហំឬក៏ជំហរនៃការគ្រប់គ្រងដល់បេសកកម្មរបស់គណៈបក្សសង្គ្រោះជាតិជាលក្ខណៈវិជ្ជមាននេះហើយបានជាលោកហ៊ុនសែនមានការព្រួយបារម្ភខ្លាំងមែនទែនដេកមិនលក់បោកមិនហើយសំបីតែដល់ពេលមួយដែលយើងបាននិយាយគ្នាពីថ្ងៃមុនទាំងកដាលត្រៀបលោកហ៊ុនសែនងើបឡើងមកដើម្បីតែងចម្រៀងទៅទាយំឆ្លងម្ដងទៀតអញ្ចឹងរឿងទាំងអស់ហ្នឹងគឺធ្វើឲ្យហ៊ុនសែនហ្នឹងគឺក្តុកក្រួលចង់និយាយថាຕົកអារម្មណ៍លែងបានហើយមកដល់ម៉ោងនេះលោកហ៊ុនសែនគឺក្តៅក្រហាយសំបីតែបង្កើតអាព្រឹត្តិការណ៍ផ្សេងៗដែលយើងឃើញជាក់ស្ដែងគឺទី1គាត់បង្កើតព្រឹត្តិការណ៍ពីរឿងស្អីកងកម្លាំងឡាវជាមួយនឹងកងកម្លាំងខ្មែរមានការប្រឈមមុខអីជាដើមហ្នឹងរឿងនេះគាត់ធ្លាប់មានប្រៀបនយោបាយកាលពីឆ្នាំមុនឆ្នាំ2000ហ្នឹងដែលមានដូចជាកំឡុងឆ្នាំ2018ហ្នឹងការហ្នឹងព្រឹត្តិការណ៍ហ្នឹងគាត់ព្យាយាមបង្កើតព្រឹត្តិការណ៍មួយដើម្បីទាញយកចំណាប់អារម្មណ៍ប្រជាពលរដ្ឋហើយនឹងបង្ហាញឲ្យឃើញថាគណៈបកប្រជាជនហាក់ដូចជាយកចិត្តទុកដាក់អំពីបូរណភាពទឹកដីឲ្យជាដើមក៏ប៉ុន្តែមកដល់ពេលនេះយើងឃើញថាកលិះរបស់លោកហ៊ុនសែនហើយនឹងវិធីរបស់លោកហ៊ុនសែនក្នុងការធ្វើព្រឹត្តិការណ៍របៀបហ្នឹងបានคล้ายទៅជាកលិះដែលនៅលើកោគ្រួយទៅហើយដូចថ្ងៃនេះយើងឃើញការទៅត្រួតពិនិត្យព្រំដែនបើយើងមើលទៅតាមរូបភាពដែលយើងបានមកពីបណ្ដាញសង្គមហ្នឹងយើងឃើញការទៅឃ្លាំមើលព្រំដែនដែលជាកន្លែងដែលចំនួនឬក៏ការប្រឈមទល់មុខគ្នាយើងឃើញកងកម្លាំងស្ពាយកំភ្លើងអាការដាក់មកក្រោយខ្នងហើយឈោថតទូរស័ព្ទដៃអីចឹងទៅយើងឃើញទស្សនវិជ្ជាទាំងអស់ហ្នឹងយើងអាចសន្និដ្ឋានបានថាវាមិនមែនជាព្រឹត្តិការណ៍ដែលគួរឲ្យបារម្ភថាមានរឿងហេតុអីកើតឡើងមកលើការឈ្លានពានឬក៏ការរំលោភដែនអធិបតេយ្យអីនោះទេតាមការពិតគាត់បង្កើតតែព័ត៌មានក៏ប៉ុន្តែកងកម្លាំងរបស់យើងហ្នឹងធ្វើមិនបានធ្វើទៅតាមអ្វីដែលលោកហ៊ុនសែនចង់ឃើញនោះទេយ៉ាងណាមិញយើងឃើញព្រឹត្តិការណ៍មួយទៀតនៅពេលដែលយើងនិយាយថាយកកងកម្លាំងយោធាកំពុងតែប្រឈមមុខគ្នាឬដាក់គ្នាអីជាដើមហ្នឹងយើងឃើញការចល័តតបទាំងកណ្ដាលថ្ងៃហើយការថតការលៀងក្របលៀងរំសេវអីថត selfie ថតបង្ហោះអីទៅទៅវាហាក់ដូចជាវាជារឿងធម្មតាវាមិនមែនជារឿងដែលក្តៅគគុកដែលមានអំពើឆ្លៀនពៀនណាហើយមួយទៀតយើងឃើញបងប្អូន
កងកម្លាំងហ្នឹងគាត់ថាសុបាយចិត្តគាត់ថាបានហើយដោយសារពេលគេបង្កើតព្រឹត្តិការណ៍គេឲ្យលុយឲ្យកាក់ខ្លះទៅមានការហូបចុកហើយមានរំរែកអីក្នុងក្រាំងយ៉ាងទៅយ៉ាងបើទៅអញ្ចឹងព្រឹត្តិការណ៍ទាំងអស់ហ្នឹងវាមិនមែនជារឿងដែលមានអាការគំរាមកំហែងដល់បូរណភាពទឹកដីអីទេអ្វីដែលលោកហ៊ុនសែនធ្វើនេះគ្រាន់តែចង់បោកកហកប្រជាពលរដ្ឋយើងឲ្យចាប់អារម្មណ៍ទៅនឹងអ្វីដែលគាត់ចង់បង្កើតព្រឹត្តិការណ៍ឲ្យងាកចេញពីអ្វីដែលគណៈបកសង្គ្រោះជាតិកំពុងតែត្រៀមលក្ខណៈសម្រាប់ទៅធ្វើមេតភូមិនិវត្តត្រឡប់ទៅផ្ទះវិញដូច្នេះការធ្វើបង្កើតព្រឹត្តិការណ៍របស់លោកហ៊ុនសែននេះគឺអត់បានផលអត់មានប្រយោជន៍អីទៀតទេសម្រាប់បំលំឬក៏បង្វែរចំណាប់អារម្មណ៍របស់ប្រជាពលរដ្ឋយើងក្នុងការរងចាំនិងទទួលវត្តមានរបស់លោកប្រធាននៅថ្ងៃទី9វិច្ឆិកាខាងមុខនេះនឹងគឺជាអ្វីដែលយើងមើលឃើញថាសម្រាប់លោកហ៊ុនសែនគឺมันអាចបោកកុហកឬมันអាចប្រើវិធីដែលយើងហៅថាការទន់ខ្សោយរបៀបនេះមកបញ្ឆោតប្រជាពលរដ្ឋយើងបានតទៅទៀតដោយអ្វីដែលគាត់ធ្លាប់ធ្វើកាលពីសម័យមុនហ្នឹងបានដូចលើកមុនទៀតទេកណាកូនអរគុណលោកមុនសរ៉ាត់បើយោងតាមប្រសាសន៍ដែលលោកមុនសរ៉ាត់បានលើកឡើងបាញ់មិញអំពីការថតសែលហ្វីក្តីអំពីការលៀងអាវុធអំពីការចល័តទាំងកណ្ដាលថ្ងៃនឹងគឺជារឿងមួយដែលជាការបង្ហាញបើសិនជាបញ្ហាប្រឈមរបស់ប្រទេសជាតិមែននោះមិនគូចល័តឲ្យគេឃើញឲ្យសត្រូវដឹងដានអញ្ចឹងទេនឹងរឿងមួយដែលយើងបានសន្និដ្ឋានបានថាមិនមែនជាការពុតទេក្នុងការរៀបផែនការរបស់លោកហ៊ុនសែននោះហើយយើងមើលទី2ទៀតគឺហ៊ុនសែនបានប្រើភាសាថាបានចរចាជាមួយនឹងនាយករដ្ឋមន្ត្រីឡាវបញ្ចប់បញ្ហាក៏ប៉ុន្តែមូលហេតុអ្វីបានពើដើមមានហើយនឹងមន្ត្រីខេត្តចម្ប៉ាសាក់របស់ឡាវថាអត់មានបញ្ហារឿងមួយទៀតរឿងទី3ចុះរឿងទី3ថាហ៊ុនម៉ាណែតបានទៅជួបចរចាជាមួយអគ្គមេពិជាការឡាវរួចបាត់ទៅហើយក៏ប៉ុន្តែបែរជាលូទាបាញ់ក្លែងការប្រាប់តាមវិទ្យុអសីសេរីថាអត់មានបញ្ហាអីកើតឡើងទេដូច្នេះរឿងនឹងច្បងច្របល់រឿងច្បងច្របល់នេះគឺបង្កើតព្រឹត្តិការណ៍ក្នុងគូលបំណងទី2គូលបំណងទី1លើកូនជំនួសអូគូលបំណងទី2ទាញកង្វែដានស្ថានភាពកុំអោយអ្នកដែលមានបំណងចង់ស្វាគមន៍ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនឹងត្រៀមខ្លួនទៅស្វាគមន៍គឺបង្វែស្ថានភាពកង្វែសាច់រឿងសោតសាត់សរុបសេចក្តីទៅបង្វែសាច់រឿងដើម្បីតែការពីអំណាចសរុបសេចក្តីតបពង្វែសាច់រឿងដើម្បីថាបានផលទៅឲ្យក្រុមខ្លួនឯងចិនដានពូនឹងរឿងត្រឹមត្រូវអញ្ចឹងញាតិញោមប្រិយមិត្តទូរទស្សនិកជនទាំងអស់នឹងមិនគូចាប់អារម្មណ៍មិនគូតាមដានទេមិនគូយកចិត្តទុកដាក់ពេកទេពីព្រោះយើងអាចធ្វើការសន្និដ្ឋានបានច្បាស់ហើយមិនដែលអ្នកណាគេត្រៀមលក្ខណៈសម្បត្តិប្រយុទ្ធការពារបរណភាពទឹកដីបែជារឿមជ្រៀងស្របសបាយអង្គុយអែលអាវុធថតបង្ហោះឲ្យគេមើលបង្ហាញគ្រាប់ឲ្យគេឃើញវាអត់មានអ្នកណាដែលគេប្រយុទ្ធសាស្ត្រការពារជាតិតាមរបៀបប្រភេទនឹងឯងដូច្នេះអាត្មាតាកតងនឹងចំណុចនេះសូមឲ្យពលទាហានមីពជាការអគ្គមីពជាការមីពជាការមីពជាការរងនាយទាហានពលទាហានគ្រប់ឋានានុក្រមទាំងអស់មីតាកុំប្រើប្រាស់ជីវិតរបស់ខ្លួនដើម្បីជួយការពារត្រកូលនិងការពារអំណាចរបស់គេហើយទទួលយកផលគ្រាន់តែបានសបាយរឿមលីងម្ដងម្កាលសូមឲ្យកងកម្លាំងប្រដាប់អាវុធគ្រប់ឋានៈក្រមប្រើប្រាស់អំណាចប្រើប្រាស់ជីវិតប្រើប្រាស់ការតស៊ូប្រើការពាក្យលីរបស់ខ្លួនដើម្បីបូរណភាពទឹកដីដើម្បីប្រជាពលរដ្ឋដើម្បីប្រទេសជាតិនោះទើបមានកិត្តិយសខ្ពស់ហើយប្រវត្តិសាស្ត្រចារទុកថាពួកអស់លោកជាវីរៈជនការពារជាតិ
ប៉ុន្តែទុយបើទៅវិញបើរត់ចូលទៅជួយការពារព្រឹត្តិការណ៍ដែលនាយករដ្ឋមន្ត្រីបង្កើតអត់មានប្រវត្តិសាស្ត្រណាចាទុកថាជាអ្នកការពារជាតិទេទុយទៅវិញប្រវត្តិសាស្ត្រចំអកទៅវិញឯងច្បាស់ពូអញ្ចឹងសូមជួយសារនេះទៅដល់កងរាជអាវុធហត្ថក្តីយុធាក្តីមេតាពិចារណាប្រើប្រាស់ពេលវេលានិងកម្លាំងកាយចិត្តទៅពាក្យលីដើម្បីបូរណភាពទឹកដីប្រជាពលរដ្ឋនិងប្រទេសជាតិតែមិនត្រូវទៅស្លាប់ដើម្បីការពារអំណាចឲ្យត្រកូលមួយឯងវាជាកំហុសឆ្គងធំដែរត្រូវប្រើវិចារណញ្ញាណរបស់យើងឲ្យបានរឹងមាំសូមស្លេះប៉ុណ្ណេះចំពោះទស្សនៈនៃការបង្កើតព្រឹត្តិការណ៍ទី1របស់នាយករដ្ឋមន្ត្រីហ៊ុនសែនហើយមានឯកាពើដែលមានទី2ដែលខ្ញុំកណ្ដាលទី3មិញអត់បានរៀបអស់សូមពេលវេលាលោកមួយសារ៉ាត់បន្តិចដើម្បីចម្រើនពោជំរាបជូនប្រិយមិត្តទាំងអស់ថាការប្រជុំក្រុមប្រឹក្សាឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់ដែលលោកគឹមសុខធ្លាប់ហៅថាឧត្តមក្រុមប្រឹក្សាគូក្រលចាយលុយជាតិនោះយើងឃើញហ៊ុនសែនប្រកាសតាមបណ្ដាញ Facebook របស់គិតផ្ទាល់នៅព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2019នេះការប្រជុំក្រុមប្រឹក្សាពិគ្រោះយោបល់នៅពេលនេះគឺសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនទៅផ្ដល់ទស្សនវិស័យទៅវិញដូច្នេះសំណួរសួរថាតើឧត្តមក្រុមប្រឹក្សាអ្នកអយយោបល់ដើរតាមទស្សនវិស័យឬក៏នាយករដ្ឋមន្ត្រីអ្នកដាក់យោបល់ឲ្យពួកមន្ត្រីគូក្រលចាយលុយជាតិទាំងអស់នឹងពិចារណាញាតិញោមប្រិមិត្តទៅទៀងទៅពិនិត្យមើល Facebook របស់នាយករដ្ឋមន្ត្រីហ៊ុនសែនផ្ទាល់តែម្ដងថ្ងៃនេះគឺយើងឃើញថានាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដល់យោបល់ផ្ដល់ទស្សនវិស័យផែនការឲ្យក្រុមប្រឹក្សានឹងអនុវត្តហើយនឹងស្ដាប់សំណូមពរពីក្រុមប្រឹក្សាដូច្នេះវាផ្ទុយពីគោលការណ៍នៃក្រុមប្រឹក្សាក្រុមប្រឹក្សាមានន័យថាបង្កើតទស្សនវិស័យអ្នកបង្កើតផែនការឲ្យនាយករដ្ឋមន្ត្រីអនុវត្តប៉ុន្តែការទៅជួបប្រជុំជាមួយនឹងនាយករដ្ឋមន្ត្រីបំផ្លាញពេលវេលារបស់ជាតិយកលុយជាតិទៅចាយជាតិជាអត់ប្រយោជន៍បង្កើតព្រឹត្តិការណ៍អត់មានន័យដល់ជាតិបែរទៅជាអង្គុយស្ដាប់នាយករដ្ឋមន្ត្រីផ្ដល់ទស្សនវិស័យទៅវិញវាផ្ទុយនៅពេលនេះថាតើនាយករដ្ឋមន្ត្រីជាសមាជិកឧត្តមក្រុមប្រឹក្សាឬក៏ជាអ្នកស្ដាប់យោបល់ពីឧត្តមក្រុមប្រឹក្សាចូលមកស៊ីទេចំណានពូទាំងអស់នឹងដែលថ្មមើលឃើញថាវាជារឿងមួយមិនត្រឹមត្រូវអត់មាននីតិលតែសោះក្រៅពីបង្កើតព្រឹត្តិការណ៍មួយហើយមួយទៀតមួយហើយមួយទៀតឲ្យយើងយល់ច្រឡំក្រៅអំពីការបង្កើតព្រឹត្តិការណ៍មួយហើយមួយទៀតឲ្យយល់ច្រឡំក៏គីប្រឹងចាយលុយជាតិទឹកចុងក្រោយឲ្យអស់ស្មោកក្រោកចូលមកស៊ីណាថ្នាក់ដឹកនាំប្រភេទនេះមានចរិតទូរយោប្រភេទនេះមិនគូគោរពមិនគូឲ្យតម្លៃញាតិញោមប្រិយមិត្តឥឡូវសូមស្លេះប៉ុណ្ណេះអំពីការប្រជុំពីគ្រោះយុបលជាមួយនឹងឧត្តមក្រុមប្រឹក្សាចៃលុយជាតិនោះអាត្មាមិនហ៊ានថាឧត្តមក្រុមប្រឹក្សាគូក្រលដូចលោកគឹមសុខទេប៉ុន្តែថាឧត្តមក្រុមប្រឹក្សាចៃលុយជាតិចុះព្រោះចៃលុយជាតិអត់ប្រយោជន៍ចំណានពូអញ្ចឹងសូមវិលត្រឡប់មួយជួបជាមួយនឹងលោកមនសរ័តវិញតើលោកមនសរ័តមើលឃើញថាក្រោយពីហ៊ុនសែនបានបង្កើតពុតិការយ៉ាងច្រើនសន្ធឹកសន្ធាប់នេះតើពលរដ្ឋខ្មែរអ្នកដែលមានបំណងចង់ស្វាគមន៍ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបានបដូរចិត្តរត់តាមព្រឹត្តិការណ៍ឬក៏គីឈោនៅលើផែនការមាតុភូមិនិវត្តដដែលសូមជឿលោកមួយច្រើនគណៈតិកុនសម្រាប់យើងក្នុងនាមយើងជាអ្នកគ្រប់គ្រងនិងថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិខ្ញុំក៏សូមមើលទៅលើព្រឹត្តិការណ៍ដែលលោកហ៊ុនសែនបានកំពុងតែបង្កនឹងមួយមុំផ្សេងទៀតក្រៅពីយើងមើលឃើញថាការបង្កើតព្រឹត្តិការណ៍នឹងក្រន់តែបង្កើតដើម្បីផ្លាស់ប្ដូរចំណាប់អារម្មណ៍ឬក៏ឲ្យបងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់ជាពិសេសគឺនៅខាងតំបន់ដែលជាប់ព្រំដែនហ្នឹងហើយនឹងបងប្អូនប្រជាពលរដ្ឋខ្មែរដែលជាអ្នកជាតិនិយមងាកមកពិចារណាអំពីការយកចិត្តទុកដាក់ដោយសារមានការឈ្លានពានប្រទេសអីជាដើមហ្នឹងបានចាប់អារម្មណ៍ទៅលើបញ្ហារបស់អ្វីដែលលោកហ៊ុនសែនកំពុងបង្កើត
ក៏ប៉ុន្តែនៅក្នុងមុំតូចមួយដែលខ្ញុំកណាសុំយកមកលាតត្រដាងឲ្យវាឃើញធំបន្តិចខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនវរៈយុធាបងប្អូនកងកម្លាំងទាំងអស់ទាំងអ្នកដែលនៅព្រំដែនទាំងអ្នកដែលកំពុងបេសកកម្មទោះបីជាចេតនាឬក៏មិនចេតនាក៏ប៉ុន្តែនៅក្នុងន័យមួយខ្ញុំកណាយល់ឃើញថាវាជាចេតនារបស់កងកម្លាំងរបស់យើងរបស់ថ្នាក់ដឹកនាំមេបញ្ជាការកងទ័ពមួយចំនួនដែលមានចេតនាបញ្ចេញរូបភាពទាំងអស់នឹងឲ្យមកប្រជាពលរដ្ឋខ្មែរបានយល់ថាព្រឹត្តិការណ៍នេះមិនមែនជារឿងពិតទេវាគឺជារឿងដែលគេឧបមាឡើងឬក៏គេបង្កើតឡើងដូច្នេះហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋពិចារណានៅក្នុងមុំមួយដូចជាទៅថតនៅក្នុងព្រៃស្ពាយកំភ្លើងមកក្រោយតាមធម្មតាជាកងទ័ពនៅសមរភូមិកំភ្លើងនៅក្នុងដៃមានស្មារតីប្រុងប្រយ័ត្នបំផុតមិនមែនតែឈរកក់កុញគ្នាថតរូបអញ្ចឹងនេះគឺជាចេតនាកងទ័ពចង់បង្ហាញប្រាប់មកពួកយើងថានេះគឺជាព្រឹត្តិការណ៍ដែលគេរៀបចំទេមិនមែនជាការប្រុងប្រៀបប្រយុទ្ធអីទេព័ត៌មានដែលទូរទស្សន៍របស់គណៈបព្វប្រជាជនបានចុះផ្សាយតាមកាសែតរបស់ Fresh News អីទាំងអស់ហ្នឹងគឺគ្រាន់តែនិយាយដើម្បីបង្វែរព្រឹត្តិការណ៍ទេរឿងទាំងអស់នេះហើយបានជាគណៈចង់យករូបមុំតូចកន្លែងនេះដើម្បីបកស្រាយឲ្យបងប្អូនប្រជាពលរដ្ឋបានដឹងថាកងកម្លាំងរបស់យើងមានចេតនាចង់ប្រាប់ព័ត៌មានសម្ងាត់មួយថាកុំឲ្យលងទៅតាមអ្វីដែលលោកហ៊ុនសែនកំពុងតែរៀបចំអញ្ចឹងកន្លែងនេះមិនមែនតែខាងបងប្អូនយុទ្ធមិត្តឬក៏បងប្អូនកងកម្លាំងដែលនៅប្រំដែនទេថ្នាក់ដឹកនាំដតីទៀតក៏កំពុងតែបន្លិចព័ត៌មានប្រាប់យើងថារឿងទាំងអស់នេះមិនមែនជារឿងពិតទេនឹងរឿងមួយដែលខ្ញុំកណាចង់យកលើទស្សនវិជ្ជានៃព្រឹត្តិការណ៍ហ្នឹងយកមកបកស្រាយដើម្បីឲ្យបងប្អូនយល់អំពីសារសម្ងាត់អានេះជាសារសម្ងាត់របស់កងកម្លាំងផ្ញើមកឲ្យប្រជាពលរដ្ឋយើងបានយល់អំពីចេតនារបស់ពួកគាត់ដែលគាត់បញ្ចេញសំបីតែរូបរមវងនៅក្នុងវៀងចន្ទរូបរមវងនៅឯព្រំដែនដែលយើងឃើញនៅខ្ញុំកណាក៏បានផុសចូលក្នុង Facebook រឿងទាំងអស់ហ្នឹងគឺជាចេតនាគេប្រាប់យើងថាគេធ្វើលេងទេគេធ្វើបំផន់យើងទេអានឹងរឿងទី1រឿងទី2តាក់ទងតែនឹងថាតើបងប្អូនសកម្មជននឹងថ្នាក់ដឹកនាំជាពិសេសខ្ញុំនិយាយកន្លែងនេះមិនសំដៅតែបងប្អូនសកម្មជននឹងថានឹងអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិទេគឺចង់សំដៅចង់លើកទឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ក្នុងនាមយើងទាំងអស់គ្នាជាម្ចាស់ប្រទេសយើងមិនអាចបណ្ដោយឲ្យកម្ពុជាធ្លាក់ទៅក្នុងរណ្ដៅមរណៈដែលអ្វីដែលខាងយើងថាអញ្ចឹងអ្វីដែលលោកហ៊ុនសែនកំពុងតែអូសទាញប្រទេសយើងឲ្យធ្លាក់ទៅក្នុងរណ្ដៅមរណៈទាំងអធិបតេយ្យភាពមរណៈទាំងបូរណភាពមរណៈទាំងសេដ្ឋកិច្ចជាតិមរណៈគ្រប់យ៉ាងអញ្ចឹងអ្វីដែលលោកហ៊ុនសែនកំពុងតែអូសបន្លាយសាច់រឿងឬក៏ទាញឆ្វេងសញ្ញោស្ដាំចុះឡើងទាំងអស់ហ្នឹងគឺក្នុងន័យតែមួយដោយអ្វីដែលប្រគុនចាស់មានព័ត៌ការខាងដើមហ្នឹងគឺលោកហ៊ុនសែនទាញគ្រប់យ៉ាងដើម្បីបង្កើតព្រឹត្តិការណ៍ក្នុងន័យបើការពារអំណាចរបស់គាត់តែប៉ុណ្្នឹងទេនៃរឿងចង់រក្សា EBA គាត់អត់ចាំបាច់ទៅប្រើរដ្ឋមន្ត្រីក្រសួងការពារជាតិឲ្យទៅចរចាជាមួយនឹងជប៉ុនដែលវាខុសរឿងវាមិនមែនជារឿងដែលត្រូវនិយាយទីបាញ់មានសមត្ថកិច្ចណាទៅនិយាយអំពីរឿង
EBA តែនិយាយអំពីរឿងលក្ខខណ្ឌតកតែនិយាយអំពីរឿងពាណិជ្ជកម្មអន្តរជាតិវាអត់ត្រូវរឿងអាហ្នឹងយើងឃើញថាគ្រាន់តែប៉ុណ្ណឹងគឺលោកហ៊ុនសែនគាត់មិនដឹងយល់ស្អីដែរគាត់ច្បល់ពេញហ្នឹងអញ្ចឹងរឿងសំខាន់កន្លែងនេះខ្ញុំចង់និយាយថាសូមឲ្យបងប្អូនជាម្ចាស់ប្រទេសទាំងអស់គ្នាទាំងខ្ញុំទាំងបងប្អូននៅក្នុងប្រទេសឈប់ខ្វល់អំពីរឿងថាហ៊ុនសែនបង្កើតព្រឹត្តិការណ៍ដើម្បីរៀបរៀងដំណើរមេតិភូមិនិវត្តរបស់គណៈបក្សសង្គ្រោះជាតិជាពិសេសគឺដំណើរមេតិភូមិនិវត្តរបស់លោកប្រធានសំរងស៊ីត្រឡប់ទៅស្រុកវិញពីព្រោះនៅក្នុងសេណារីយ៉ូនេះលោកហ៊ុនសែនមានរឿងពីររឿងទី1គឺបង្កើតព្រឹត្តិការណ៍ដើម្បីបង្វែរដានឬក៏បង្វែរព្រឹត្តិការណ៍បាទបដូរចំណាប់អារម្មណ៍អាហ្នឹងរឿងទី1តែរឿងទី2សេណារីយ៉ូមួយទៀតដែលកំពុងតែចេញមកហើយយើងកំពុងតែវិភាគមើលថាតើលោកហ៊ុនសែនលេងតាមវិធីហ្នឹងដែរមែនឬទេបើសិនជាលោកហ៊ុនសែនលេងតាមវិធីដែរអ្វីព័ត៌មានសម្ងាត់ចេញពីក្នុងមកថាលោកហ៊ុនសែននឹងបង្កើតព្រឹត្តិការណ៍ថ្មីមួយទៀតក្រោយពីបរាជ័យការបង្កើតព្រឹត្តិការណ៍យោធាកងកម្លាំងនេះលោកហ៊ុនសែននឹងរៀបចំឲ្យតុលាការដាក់បទចោទហើយឬក៏មានការកាត់ទោសលោកប្រធានក្រុមសុខាដើម្បីឲ្យមានបទចោទនឹងការកាត់ទោសត្រៀមលក្ខណៈដើម្បីឲ្យមានបរិយាទៀនទោសអីជាដើមនឹងសម្រាប់ឲ្យលោកប្រធានក្រុមសុខារួចផុតពីការចោទប្រកាន់និងការកំកាំងនឹងគឺជាសេណារីយ៉ូដែលលោកកឹមអត់ដែលលោកហ៊ុនសែនកំពុងតែចង់លេងល្បិចនឹងជាមួយនឹងគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែលោកហ៊ុនសែនដើរក្រៅព្រឹត្តិការណ៍ឆ្ងាយណាស់អ្វីដែលយើងនិយាយពីមួយថ្ងៃទៅមួយថ្ងៃដែលអន្តរជាតិកំពុងតែសង្កត់លោកហ៊ុនសែនរាល់ថ្ងៃអ្វីដែលយើងចង់បានគឺធ្វើយ៉ាងណាក៏ដោយលោកហ៊ុនសែនរកវិធីណាក៏ដោយត្រូវតែដោះលែងលោកប្រធានកឹមសុខាឲ្យរួចពីការគំរាមមកវិញដូច្នេះការដែលលោកហ៊ុនសែនចង់ដោះលែងលោកកឹមសុខាដើម្បីបដូរស្ថានភាពថាធ្វើយ៉ាងណាកុំឲ្យលោកប្រធានសំរងស៊ីត្រឡប់ទៅមាតុភូមិវិញហ្នឹងគឺជាកន្លឹះដែលលោកប្រធានបានដើរមកមុនឆ្ងាយណាស់អញ្ចឹងលោកហ៊ុនសែនចង់លែងកាលាណាក៏បានដែរនៅក្នុងចំណុចនេះអញ្ចឹងត្រឡប់សេចក្តីមករឿងឲ្យខ្លីបងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសទាំងអស់គ្នាយើងត្រូវតែឈរឲ្យនឹងកុំងាករេទៅតាមអវ័យដែលជាព្រឹត្តិការណ៍របស់លោកហ៊ុនសែនកំពុងបង្កើតមកដល់ពេលនេះយើងមើលឃើញច្បាស់ហើយថាហ៊ុនសែនអស់កលាហ៊ុនសែនអស់វិធីហ៊ុនសែនអស់លទ្ធភាពក្នុងការទប់ទល់ជាមួយនឹងនយោបាយទៅសង្គ្រោះជាតិរបស់គណៈបក្សសង្គ្រោះជាតិវិញហើយយើងកុំយករឿងនេះគិតថាគណៈបក្សសង្គ្រោះជាតិនិងអន្តរជាតិកំពុងតែដាក់សម្ពាធលើគណៈបកប្រជាជនក៏ប៉ុន្តែយើងត្រូវមើលថាអន្តរជាតិក៏ដោយគណៈបកសង្គ្រោះជាតិក៏ដោយយើងទាំងអស់គ្នាកំពុងតែប្រឹងរកឲ្យអស់លទ្ធភាពដើម្បីទៅរំដោះលទ្ធិប្រជាធិបតេយ្យដើម្បីទៅរំដោះ EBA ដើម្បីទៅរំដោះជីវភាពរបស់បងប្អូនកម្មករកសិករហើយនឹងជាពិសេសគឺយើងនឹងទៅរំដោះកម្ពុជាឲ្យផុតពីអាណានិគមវៀតណាមរបស់យួននឹងចិនអញ្ចឹងរឿងទាំងអស់នេះយើងអត់ខ្វល់ថាតើលោកហ៊ុនសែនបង្កើតព្រឹត្តិការណ៍អីយ៉ាងណាទេយើងនិយាយភាសាតែមួយថាថ្ងៃទី9វិច្ឆិកាវត្តមានរបស់លោកប្រធាននឹងជន់នៅលើទឹកដីកម្ពុជានៅពេលនោះសូមឲ្យបងប្អូនទាំងអស់គ្នាអ្នកណាមានធរៈការងារណាក៏ដោយសូមឲ្យទុកមួយអន្លើសិនប្រទេសយើងវាសនាយើងអនាគតយើងសំខាន់ណាស់យើងមានថ្ងៃនឹងមួយ
ដែលថ្ងៃយើងត្រូវតែធ្វើការផ្លាស់ប្ដូរជាវិជ្ជមានបងប្អូនដែលមកបងប្អូនកុំបារម្ភពីរឿងថាខ្លាចគេធ្វើទុកបុកម្នេញខ្លាចគេចាប់ខ្លាចគេចោទឥឡូវយើងត្រូវមើលចំណុចនេះវិញថាឱកាសពេលនោះទាំងតុលាការទាំងប្រព័ន្ធរដ្ឋបាលរបស់ហ៊ុនសែនគឺរលាយហើយគ្មានអ្នកណាអាចមកចោទប្រកាន់គ្មានអ្នកណាអាចមកចាប់មកចងគ្មានអ្នកណាអាចមកធ្វើទុកបុកម្នេញយើងបានតទៅទៀតទេដោយអ្វីដែលព្រះអង្គបានមានពុទ្ធកាលពីថ្ងៃមុនអញ្ចឹងថាបើសិនជានៅក្នុងភូមិមួយយើងងើបម្នាក់ឯងប្រកាសណាស់គេនឹងធ្វើទុកបុកម្នេញយើងហើយរាល់ថ្ងៃយើងមានវីរៈជនយើងជាច្រើនដែលគាត់ព្យាយាមគាត់ឈឺចាប់គាត់ចង់ងើបគាត់ត្រូវតែងើបអញ្ចឹងហើយបានជារៀងរាល់ថ្ងៃត្រូវយើងបានឃើញពួកតុលាការយើងបានឃើញពួកសមត្ថកិច្ចចេញលិខិតពមៀនគម្រាមអីជាដើមនឹងគឺដោយសារវីរភាពភាពក្លាហានរបស់គាត់ហើយនឹងការជួយចាប់របស់គាត់ម្នាក់ម្នាក់ហ្នឹងគាត់ទ្រាំមិនបានក៏ប៉ុន្តែអ្វីដែលខ្ញុំចង់និយាយកន្លែងនេះចង់ផ្ញើសារជូនទៅដល់បងប្អូនប្រជាពលរដ្ឋនៅពេលនេះចង់និយាយថានៅក្នុងកម្ពុជានៅថ្ងៃទី9វិច្ឆិកាសូមបងប្អូនទាំងអស់គ្នាទាំងអស់គ្នាក្រោកឡើងក្នុងពេលតែមួយនៅពេលនោះអាញាធននិងសមត្ថកិច្ចគឺមិនអាចធ្វើអ្វីយើងបានទេពីព្រោះដោយអ្វីដែលប្រគុនមានព្រឹត្តិការណ៍ពីថ្ងៃមុនថាក្នុងមួយឃុំយើងមានសមត្ថកិច្ចតែ10ទៅ15នាក់ប៉ុណ្្នឹងទេចុះបើមនុស្សរាប់ម៉ឺននាក់ងើបទាំងឃុំទៅទទួលលោកវិធានហើយតើសមត្ថកិច្ចនឹងតើណាស្រួលមិនស្រួលសមត្ថកិច្ចនឹងដោះអាយចេញសំបីតែកាល2013យើងឃើញហើយព្រឹត្តិការណ៍នៅថ្ងៃហ្នឹងអ្នកណាមានផ្លាកលេខខមោណូបអីដោះលេខចេញពីឡានចេញពីម៉ូតូអស់ហើយអ្នកខ្លះហ្នឹងយកខោអាវទៅហៀនយកខោអាវបលីហ្នឹងទៅញាត់នៅក្រោមពូក្រោមពួយអស់ហើយអញ្ចឹងបានថាសូមឲ្យយើងបង្កើតព្រឹត្តិការណ៍ឲ្យនឹងរួមកម្លាំងគ្នាសង្គ្រោះជាតិរបស់យើងនៅថ្ងៃទី9វិច្ឆិកាឲ្យបាននឹងគឺជាអ្វីដែលខ្ញុំកណាចង់និយាយឲ្យច្បាស់ហើយចង់និយាយឲ្យខ្លាំងទៅដល់បងប្អូនប្រជាពលរដ្ឋដែលក្នុងនាមយើងជាម្ចាស់ប្រទេសទាំងអស់គ្នាមិនបណ្ដោយឲ្យបរទេសមកលេបទឹកដីយើងហើយក៏មិនបណ្ដោយឲ្យយើងខ្លាយទៅជាឧបករណ៍ចំណាប់ខ្មាំងនយោបាយរបស់លោកហ៊ុនសែនដែរនេះគឺយើងត្រូវតែច្បាស់ទាំងអស់គ្នាអរគុណលោកមនសរតប៉ុន្តែថ្មីចង់ឲ្យលោកសន្និដ្ឋានក្នុងនាមជាអ្នកគ្រប់គ្រងធនធានគណៈបកជាពិសេសគ្រប់គ្រងកម្លាំងគណៈបកនៅតាមមូលដ្ឋានផ្ទាល់នឹងតែម្ដងជាមួយនឹងគណៈដឹកនាំគណៈបកសង្គ្រោះជាតិក្រោយពីហ៊ុនសែនបង្កើតព្រឹត្តិការណ៍ច្រើនលើសលប់ឥឡូវក្រោយពីប្រជាពលរដ្ឋខ្មែរបានដឹងថាលោកហ៊ុនសែនលីងលបែងធ្វើព្រឹត្តិការណ៍ជាមួយនឹងបញ្ហាប្រជុំរបស់ឡាវមិនបានជោគជ័យមកហ៊ុនសែនបែជាមកគាំទ្រអង្គប្រុសប្រាជ្ញដែលជាអតីតចារកម្មរបស់យូនខាន់សវណ្ណហ៊ុនសែននេះសុចិត្តអុយខាន់សវណ្ណកាន់លុយទៅសងបើសិនជាសំនឹងស៊ីទៅជាតិគុកអីកាន់យកទៅអុយក្នុងគុកហើយនាយករដ្ឋមន្ត្រីដូចជាមើលទៅវាភុះហេតុពេកបើសិនជានាយករដ្ឋមន្ត្រីមើលឃើញបញ្ហាពុតរបស់ប្រទេសពីលើប្រជាពលរដ្ឋមកពីខេត្តកោះកុងមកពីណាណាបើសិនជានាយករដ្ឋមន្ត្រីហ៊ានទូរស័ព្ទទៅរោនេះតំណាងរបស់ប្រជាពលរដ្ឋដូចដែលហ៊ុនសែនទូរស័ព្ទទៅលេងលបែងជាមួយនឹងក្រុមចារកម្មរបស់យូនណាមានន័យថាមកខេតនឹងគឺហ៊ុនសែនស៊ីសំលេងទាំងអស់អត់មានណាអត់មានណាបានសំលេងឆ្នោតមកអីទេគឺបានតើលឺហ៊ុនសែនទាំងអស់ប៉ុន្តែមូលហេតុអ្វីអត់ដែលហ៊ាននិយាយឧទាហរណ៍នៅក្នុងតំបន់សម្បុកចាបដែលក្បែរនឹងផ្ទះហ៊ុនសែនពីលដែលពួកអាជ្ញាធរក្រុមហ៊ុន 7NG ទៅដុតផ្ទះប្រជាពលរដ្ឋចោលមិនក៏ហ៊ុនសែនមិនទូរស័ព្ទទៅប្រជាពលរដ្ឋផងអានឹងល្អហ្មងអានឹងល្អមែនទែនហ្មងឲ្យជោគជ័យប៉ុន្តែហ៊ុនសែនធ្វើក៏តែរឿងចោលម៉ាស៊ីនតែរឿងមានប្រយោជន៍ដែលបានសម្លឹកឆ្នោតអាចទទួលសម្លឹកឆ្នោតបានហ៊ុនសែនធ្វើអត់ចេញណារឿងមួយទៀតឧទាហរណ៍
ប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងដែលលក់ស្រូវមិនដាច់ជួបបញ្ហាច្រើនរឿងច្រើនករណីមែនទែនហេតុអីក៏ហ៊ុនសែនមិនទូរស័ព្ទទៅរកកសិករកម្មករអ្នកធ្វើអត់កើតណាកន្លែងនេះដូច្នេះហើយយើងមើលឃើញថាអ្នកដែលលងខ្លួនធ្លាប់គឹមត្រូខណ្ឌសវណ្ណកក់ខ្លួនហើយនេះឯងជាការបណ្ដោះពូជនៅក្នុងទឹកដីរបស់យើងឬក៏យើងអាចហៅបានម្យ៉ាងថាពូអ្នកមានបំណងលៀបតបាក់ទឹកដីយើងគឺយកពងមកដាក់នឹងសម្បុកយើងញើសទៅពងរបស់គេខណ្ឌសវណ្ណគឺញើសមកពីពងយូនបណ្ដរយូនមិនពងខ្មែរញើសនឹងសម្បុកខ្មែរបណ្ដរខ្មែរទេច្រឡំញាតញោមដែលធ្លាប់ច្រឡំគឹមត្រូនឹងចាប់ផ្ដើមគិតគូពិចារណាសាជាថ្មីវិញរឿងនៅសហរដ្ឋអាមេរិកនេះបុគ្គលជេមសុកនឹងក៏មួយដូចគ្នាដែរដែលយើងគឹមត្រូច្រឡំចាត់ទុកជាអ្នកប្រាជ្ញចាត់ទុកជាបញ្ញវិនយើងច្រឡំអានឹងដែលអាត្មាចង់ទាញទៀតឲ្យកោញាតញោមស្ដាប់ថាទេសនាឲ្យបានច្បាស់វិភាគថាបើសិនជាហ៊ុនសែនបង្កើតព្រឹត្តិការណ៍មួយមិនជោគជ័យហ៊ុនសែននឹងទៅលេងរឿងមួយទោះជាថោកប៉ុណ្ណាក៏ដោយជាករណីថោកដូចជាយកលុយមួយលានដុល្លារទៅលេងល្បែងភ្នាល់ជាមួយនឹងលោកខាន់សវណ្ណជាប់បើសិនជាគិតយកលុយមួយលានដុល្លារទៅដោះស្រាយបញ្ហាដីធ្លីរបស់ប្រជាពលរដ្ឋអាចនឹងបានដីយ៉ាងតិចមេហេតាដីមហេតានៅតាមតំបន់ដាច់ស្រយាលមហេតា 5,000 ដុល្លារមហេតា 5,000 ដុល្លារយកប្រាក់មួយលានដែលហ៊ុនសែនយកទៅលេងល្បែងទៅគុណបានដីប្រមាណហេតាមិនហ៊ុនសែនអត់ធ្វើអានឹងឃើញទេរឿងចូលម៉ាស៊ីនមិនក៏អត់គិតរឿងហ្នឹងរឿងមួយបើសិនជាហ៊ុនសែនប្រកាសជាមានមយាទការពារពលរដ្ឋភាពទឹកដីការពារជាតិយល់សក់យល់ទុកដល់កងកម្លាំងប្រដាប់អាវុធរបស់ជាតិហេតុអីក៏ហ៊ុនសែនអត់យកលុយ1,000,000ដុល្លារទៅធ្វើស្ពានទុកឲ្យមន្ត្រីយោធាជីម៉ូតូកាត់ស្ពានបាក់ធ្លាក់ស្លាប់ពីរនាក់មិនហ៊ុនសែនអត់មើលស្ពានកន្លែងនោះធ្វើអត់ដល់1,000,000ដុល្លារទេប៉ុន្តែហ៊ុនសែនបែជាយកប្រាក់1,000,000ដុល្លារទៅលេងល្បែងភ្នាល់ទុកឲ្យមន្ត្រីយោធាស្លាប់ចោលប្រពន្ធស្រលកូនស្រលចោលម៉ែចោលឪចោលទឹកចោលដីជិះម៉ូតូទៅព្យាបាលជំងឺនៅទីពេទ្យដោយសារទាហាននៅតំបន់ព្រំដែនអត់មានទីពេទ្យគ្នាកើតជំងឺឈឺជិះម៉ូតូកាត់ផ្លូវទៅព្យាបាលបែជាបាក់ស្ពានស្លាប់តាមផ្លូវណាស្ពានអត់ព្រមធ្វើស្ពានអត់តម្លៃអត់ដល់1,000,000ទេមន្ទីរពេទ្យក៏អត់ដល់1,000,000ដែរគូធ្វើមន្ទីរពេទ្យតាមមន្ទីរទាហានឃើញគេបោកអាយុជីវិតយោធាពលីជីវិតដើម្បីជាតិនោះហ៊ុនសែនបោកប្រើណាញាតិញោមជនជាតិសូមក្រឡេកមើលអារឿងអស់នោះគឺជារឿងសំខាន់មែនទែនសម្រាប់ជាតិសាសន៍យើងត្រូវគិតគូរពិចារណាឲ្យបានវែងឆ្ងាយអាចំណុចនេះគឺរឿងគេបោកយើងទាំងស្រុងចំណិនពោះសូមស្លេបប៉ុណ្ណេះដោយសារទុកពេលវេលាជូនលោកមួយសារ៉ាត់លោកមួយសារ៉ាត់លោកអាចសន្និដ្ឋានបានទេកម្រិតព្រឹត្តិការណ៍ដែលលោកហ៊ុនសែនបង្កើតយ៉ាងច្រើនប៉ុណ្ណេះណាថ្មចង់បានពីការសន្និដ្ឋានរបស់លោកវិញតើលោកមើលឃើញទៅថាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិក៏ដូចជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅមូលដ្ឋានមានការរំជើបរំជួលតាមព្រឹត្តិការណ៍នេះទេឬក៏រត់តាមព្រឹត្តិការណ៍នេះបំភ្លេចផែនការរបស់ខ្លួនចោលលោកសន្តានបាននេះសូមជួយអរគុណគុណតាមការពិតតើចង់និយាយទៅលើអ្វីដែលលោកហ៊ុនសែនកំពុងបង្កើតព្រឹត្តិការណ៍ហើយនៅអ្វីដែលព្រះអង្គមានព្រឹត្តិការណ៍ត្រង់ថាលោកហ៊ុនសែនយកលុយរាប់លានទៅលេងការភ្នាល់កាអីហ្នឹងបើគ្រាន់តែយើងមើលអំពីសកម្មភាពហើយនឹងចរិតនយោបាយរបស់លោកហ៊ុនសែនវាជាចរិតមួយដែលវាអន់រោគអវ័យយើងមកប្រៀបផ្ទឹមមិនបានហើយមិនសមភាសាហ្នឹងឬក៏សកម្មភាពប្រតិកម្មរបៀបហ្នឹងវាជាសកម្មភាពរបស់នាយករដ្ឋមន្ត្រីរបស់ប្រទេសយើងទេអាហ្នឹងណាក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងឃើញថាតាំងពីណាមកទោះបីជាយើងពីមុនមកយើងអត់បានវិភាគអំពីប្រតិកម្មឬក៏សកម្មភាពរបស់លោកហ៊ុនសែនក
ក៏យើងដឹងហើយថាលោកហ៊ុនសែនមិនដែលបានខ្វាយខ្វល់អំពីសុខទុក្ខអំពីការលំបាកទាំងឡាយរបស់ប្រជាពលរដ្ឋខ្មែរកុំថាឡាយទៅដល់បរណភាពទឹកដីកុំថាឡាយទៅដល់អធិបតេយ្យជាតិអីហ្នឹងគឺអត់មានទេអត់ដែលទេអញ្ចឹងយើងមិនបាច់ថ្លែងអំពីអ្វីដែលលោកហ៊ុនសែនមានចរិតអន់ហើយមិនសមជានាយករដ្ឋមន្ត្រីរបស់ប្រទេសយើងនឹងទេយើងនិយាយអំពីការដែលគាត់ខំបង្កើតព្រឹត្តិការណ៍ដើម្បីបង្វែរឲ្យសកម្មជននិងថ្នាក់ដឹកនាំរបស់យើងនេះងាកចេញអំពីការយកចិត្តទុកដាក់មើលលើសកម្មភាពពង្រឹងកម្លាំងសម្រាប់ទទួលវត្តមានរបស់លោកប្រធានត្រឡប់ទៅស្រុកវិញនៅថ្ងៃទី9វិច្ឆិកាសម្រាប់ខ្ញុំកណាដែលជាអ្នកគ្រប់គ្រងកម្លាំងផ្ទាល់ដែលកណាដែលខ្ញុំបានសិក្សាធ្វើផែនការលំអិតជាមួយនឹងប្រជាពលរដ្ឋជាពិសេសគឺអ្នកគ្រប់គ្រងនៅមូលដ្ឋានអរចនាសម្ព័ន្ធយើងទាំងអស់យើងបានវាយតម្លៃខ្ពស់ណាស់ថាកម្លាំងពីដើមយើងធ្លាប់មានតែ5ឬក៏ 55% ដែលនៅជាអ្នកគ្រប់គ្រងនឹងការពារគ្រប់សកម្មភាពរបស់គណៈបកនឹងតាមគោលនយោបាយរបស់យើងដែលយើងវាយបានតាមមូលដ្ឋានក៏ប៉ុន្តែមកដល់ពេលនេះក្រោយពីវិបត្តិសង្គមដែលវាកើតឡើងរ៉ាំរ៉ៃតាំងពីវិបត្តិសេដ្ឋកិច្ចវិបត្តិនយោបាយវិបត្តិគ្រប់យ៉ាងដែលកំពុងតែកើតឡើងយ៉ាងយើងថាយ៉ាងអាក្រក់បំផុតនៅក្នុងប្រវត្តិសាស្ត្រខ្មែរគឺនៅពេលនេះសូម្បីតែអ្នកដែលធ្លាប់ថាមិនសូវជាជឿជាក់លើគណៈបកសង្គ្រោះជាតិគេងាកមកជឿថាសង្គ្រោះជាតិពិតជាស្ថាប័ននយោបាយដែលមានជំហរមោះមុតរឹងប៉ឹងសំបីតែឆន្ទៈរបស់បងប្អូនសកម្មជននៅឯមូលដ្ឋានបងប្អូនខ្លះគ្រាន់តែមានតួនាទីនៅក្នុងបញ្ជីព្រៀងដោយយើងនិយាយអំពីបញ្ជីព្រៀងនៅក្នុងពេលដែលយើងរៀបចំរចនាសម្ព័ន្ធដាក់ពាក្យស្នើសុំទៅឈរជាបេក្ខភាពក្នុងការប្រកួតប្រជែងបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017បងប្អូនខ្លះគ្រាន់តែនៅក្នុងបញ្ជីព្រៀងអ្នកទាំងអស់នឹងក៏មិនដែលនឹកឃើញឬក៏សម្រេចចិត្តថានឹងលោកឧត្តមអគតិទោះបីជាគេមកអង្វរទិញគេមកគម្រាមគេមកសម្លុតយ៉ាងណាក៏ដោយបងប្អូនយើងនៅមូលដ្ឋានគឺនៅតែស្មោះត្រង់ជាមួយនឹងឆន្ទៈម្ចាស់ឆ្នោតដែលគេបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិគឺនៅរក្សាសង្គ្រោះជាតិរហូតអញ្ចឹងអ្នកទាំងអស់គ្នាទាំង 50% នៅក្នុងរចនាសម្ព័ន្ធរបស់យើងនិយាយថារឹងមាំហើយវាមិនមែនថាទាំង 100 ទាំងអស់ទេក៏ប៉ុន្តែវាមាន1 2ដែលរបូតទៅខ្លះដែរក៏ប៉ុន្តែថារឹងមាំហើយក៏ប៉ុន្តែលើសពីនោះទៀតអ្នកដែលមិនធ្លាប់បង្ហាញខ្លួនថានឹងចេញមកធ្វើការរួមសាមគ្គីកម្លាំងជាមួយគណៈបក្សសង្គ្រោះជាតិមកដល់ពេលនេះយើងឃើញថាកម្លាំងកើនច្រើនណាស់ដែលនៅក្នុងនោះគឺអ្នកដែលឈឺចាប់សំបីតែអ្នកដែលធ្លាប់តែគប់ត្រូវគណៈបក្សប្រជាជនខ្លួនឯងក៏គេនិយាយមកហើយដែរថាមកដល់ពេលវេលានេះបានគេមើលឃើញនៅពេលដែលសង្គ្រោះជាតិចាប់ផ្ដើមបោកអាក្រាតអំពីអំពើអាក្រក់ហើយនៅទង្វើអវិជ្ជមានទាំងឡាយនៅក្នុងសង្គមបានគេចាប់ផ្ដើមមើលឃើញឥឡូវនេះគេតាំងចិត្តថាឲ្យតែដល់ថ្ងៃហ្នឹងគេនឹងរួមដំណើរជាមួយនឹងគណៈបក្សសង្គ្រោះជាតិទៅធ្វើការផ្លាស់ប្ដូរជាមួយនឹងគណៈបក្សសង្គ្រោះជាតិពីព្រោះរបបនេះបើសិនជាទុកយូរកាន់តែយូរកាន់ណាប្រទេសយើងកាន់តែគ្រោះថ្នាក់នៅពេលនោះអានេះរឿងពីកម្លាំងមហាជននៅមូលដ្ឋានក៏ប៉ុន្តែបើនិយាយអំពីរឿងសមត្ថកិច្ចរឿងអាជ្ញាធរមួយចំនួនដែលបច្ចុប្បន្ននេះយើងទទួលស្គាល់ថាបងប្អូនខ្លះទៅពាក់អាវគណៈបក្សប្រជាជនទៅលើកដៃជ័យយកនៅក្នុងសាលប្រជុំគេម្ដងម្ដងណា
ទៅដោយសារជីវភាពទៅដោយសារការចាំបាច់ចិញ្ចឹមឆ្នាំងហើយទៅដោយសារមិនដឹងថាធ្វើយ៉ាងណាដើម្បីទៅរកកន្លែងដែលផ្លាស់ប្ដូរបានអញ្ចឹងពួកគាត់នៅរងចាំតែវត្តមានរបស់គណៈបក្សសង្គ្រោះជាតិថាច្បាស់ការនៅពេលណាគាត់នឹងចូលរួមនៅពេលនោះដូច្នេះរឿងកម្លាំងខាងមូលដ្ឋានដែលខ្ញុំគណៈជំរាបជូនអញ្ចឹងគឺថាបងប្អូនប្រជាពលរដ្ឋគឺគាត់រៀបចំខ្លួនរួចហើយសមត្ថកិច្ចមួយចំនួនធំគាត់ថាអញ្ជើញមកគ្មានអ្នកណាបាញ់ទេប៉ុន្តែមិនមែនថាអ្នកទាំងអស់គ្នាស្មោះត្រង់ឬក៏ស្រឡាញ់ជាតិដោយពួកគាត់ទេវានឹងមានពួកក្រុមដែលបានផលប្រយោជន៍ពីគណៈប្រជាជនជាពិសេសគឺពួកអ្នកបង្កប់របស់យួនគេនិយាយត្រង់ត្រង់ថាអាចជាសមត្ថកិច្ចបង្កប់របស់យួនដែលបញ្ជាដោយយួនពួកហ្នឹងអាចនឹងធ្វើសកម្មភាពជាពិសេសនៅក្រុមរបស់អង្គរៈរបស់លោកហ៊ុនសែនអីជាដើមក៏ប៉ុន្តែគេថាចំនួនហ្នឹងมันអាចធ្វើអ្វីយ៉ាងបានទេពេលនោះបើសិនជាមានហេតុការណ៍អីកើតឡើងអ្នកណាដែលលើកកំភ្លើងបាញ់ខ្មែរអ្នកនោះហើយគឺជាមនុស្សបង្កប់របស់បរទេសឬក៏និយាយថាអ្នកណាដែលលើកកំភ្លើងបាញ់ខ្មែរអ្នកនោះគឺជាយួនដូច្នេះកងកម្លាំងដែលរក្សាសន្តិសុខបើសិនជាឃើញហេតុការណ៍ហ្នឹងក៏គេមិនទុកឲ្យអ្នកណាដែលលើកកំភ្លើងបាញ់ខ្មែរហ្នឹងរស់បានតទៅទៀតដែរពីព្រោះគេដឹងថាការតស៊ូរបស់យើងការទៅងើបក្រោកឈរនៅពេលនេះគឺយើងទៅដោយអហិង្សាយើងទៅដើម្បីទទួលលោកប្រធានវិលត្រឡប់ចូលប្រទេសយើងវិញតែប៉ុណ្្នឹងទេអញ្ចឹងរឿងថាអ្នកណាចង់សម្លាប់ចង់គំរាមយើងអីគឺអត់មានទេសុំឲ្យយើងត្រឡប់ទៅចាស់ពីព្រោះយើងទាំងអស់គ្នាហាក់ដូចជាដឹងកម្លាំងខាងក្នុងអស់ហើយយើងនៅចាំតែពេលវេលាកំណត់មកដល់តែប៉ុណ្្នឹងទេអាហ្នឹងរឿងទី1ហើយរឿងទី2សម្រាប់គណៈបពាជីវជនខ្លួនឯងគណៈដឹកនាំរបស់គណៈបកប្រជាជនខ្លួនឯងមកដល់ម៉ោងនេះគេក៏នៅចាំតែចន្លោះណាមួយគុំនិយាយថាអ្នកដែលទិញសញ្ជាតិអ្នកដែលទៅទិញប៉ាសពតទិញអីបានហើយនឹងគ្រាន់តែជារឿងមិនមែនទេរឿងឧបមាឬក៏មានខ្លាំងខ្លាយលក្ខិតគុំឲ្យច្រឡំប្រយ័ត្នរត់អត់ទាន់គេអ្នកដតីណាស់ដែលមិនបានត្រៀមខ្លួនប្រយ័ត្នរត់អត់ទាន់គេទុកឲ្យតែលោកហ៊ុនសែនជាមួយនឹងកូនគាត់នៅនឹងផ្ទះនឹងទៅបានហើយយើងអ្នកណាដែលស្មោះត្រង់ជាតិចង់ឲ្យជាតិនៅរស់គង់វង្សបានដើម្បីការពារប្រទេសយើងបានបងប្អូនណាដែលមានសមត្ថកិច្ចមួយចំនួនចេញទៅសិនទៅចេញទៅសិនទៅយើងត្រូវការរៀបចំប្រទេសយើងឡើងវិញយើងត្រូវការរៀបចំសម្ដាប់ក្នុងប្រទេសឲ្យវាស្អាតស្អំឡើងវិញបំបត្តិឲ្យអស់នៅអំពើពុករលួយជាពិសេសខ្សែបណ្ដាញដែលបណ្ដោយឲ្យពួកបរទេសចូលមកឈ្លានពានញោមញីប្រទេសយើងបាននេះគឺយើងនឹងចាប់ផ្ដើមរៀបសម្អាតវាឡើងវិញដូច្នេះសូមឲ្យបងប្អូនទាំងអស់គ្នាទាំងសកម្មជនទាំងថ្នាក់ដឹកនាំមូលដ្ឋានត្រៀមលក្ខណៈទៅថ្ងៃទី9វិច្ឆិកាលោកប្រធាននឹងជន់ទឹកដីកម្ពុជាពិតប្រាកដខ្ញុំច្បាស់ហើយបងប្អូននៅខាងក្រៅប្រទេសច្បាស់ហើយប៉ុន្តែខាងក្រៅប្រទេសខ្ញុំនិយាយថាច្រើនទៅចោះប៉ុន្តែខ្ញុំមិនអាចយកទៅគណនីជាមួយនឹងបងប្អូននៅក្នុងប្រទេសទេបងប្អូនក្នុងប្រទេសម៉ោងនោះពេលនោះទោះបីជាបងប្អូនបានអញ្ជើញមកកន្លែងដែលយើងណាត់គ្នាថាត្រូវជួបប្រជុំទទួលលោកប្រធានកន្លែងណាបងប្អូនបានមកក៏ដោយមិនបានមកក៏ដោយប៉ុន្តែគ្រាន់តែបងប្អូនដើរចេញពីផ្ទះរបស់បងប្អូនមកឈរនៅលើដងផ្លូវធំនឹងគឺជាការរួមចំណែកមួយដ៏សកម្មក្នុងការជួយការពារលោកប្រធានដើម្បីកុំឲ្យកម្លាំងសមត្ថកិច្ចនឹងញោមញីឬក៏រំខានដល់ដំណើរវិលត្រឡប់របស់លោកប្រធានបានហើយមួយទៀតនៅពេលដែលបងប្អូនថាមិនបានតែណាចុះក៏ប៉ុន្តែចេញមកផ្លូវទាំងអស់គ្នារងចាំមើលថាតើលោកប្រធានពិតជាបើកឡានឬក៏ពិតជាធ្វើដំណើរឆ្លងកាត់ដងផ្លូវរបស់ភូមិឃុំស្រុករបស់បងប្អូនមែនឬអត់អញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងគឺចេញមកទាំងអស់គ្នាដើម្បីរួមទទួលលោកប្រធានទាំងអស់គ្នា
ដោយស្រ័យជ័យយកខោទាំងអស់គ្នាថាយើងនឹងធ្វើការផ្លាស់ប្ដូរនៅពេលនោះគឺគណៈបកប្រជាជនទាំងអស់ខ្ញុំជឿថាដោយកាលពីសម័យ79ចុងឆ្នាំ79ដោយប្រធានសហករណ៍ខ្លះរត់សំបីតែសរងសោតដែលខ្លួនវណ្ណនឹងចង្កេះរាល់ថ្ងៃឆុងអត់ចង់តាន់ផងនឹងថ្ងៃ9វិច្ឆិកាអាចនឹងកើតព្រឹត្តិការណ៍នឹងម្ដងទៀតក៏ប៉ុន្តែមិនមែនជាលក្ខខណ្ឌបង្ហូរឈាមទេគឺយើងទៅទទួលលោកប្រធានដើម្បីវិលត្រឡប់មករំដោះមកសង្គ្រោះប្រទេសយើងឲ្យផុតពីរបបផ្ដាច់ការវិញអានឹងគឺជាអ្វីដែលខ្ញុំកណាចង់ផ្ញើសារជូនទៅដល់បងប្អូនសកម្មជនថ្នាក់ដឹកនាំនៅថ្នាក់មូលដ្ឋានសូមឲ្យត្រៀមលក្ខណៈត្រូវរកចំបើងត្រូវយកស្មៅត្រូវចងគោត្រូវឲ្យក្មេងមើលភ្លឺស្រែអីឲ្យហើយទៅព្រោះថ្ងៃហ្នឹងគឺជាថ្ងៃដែលយើងទៅជួបជុំគ្នាដើម្បីធ្វើការផ្លាស់ប្ដូរកណារីគុណអរគុណលោកមញ្ជរ័ត្នចំពោះការផ្ដល់ទស្សនៈយោបល់យ៉ាងជ្រើនជុំវិញបញ្ហានៃការត្រៀមខ្លួនទទួលស្វាគមន៍ដំណើរមាតុភូមិនៃវត្តរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិលោកមញ្ជរ័ត្នបានលើកឡើងអំពីជំនឿជឿជាក់អ្នកដែលមិនធ្លាប់ជឿហើយអ្នកដែលជឿតិចតួចមកលើគណៈបក្សសង្គ្រោះជាតិក្រោយពីឃើញព្រឹត្តិការណ៍អាក្រក់ក្រោយពីឃើញបញ្ហាដែលគណៈបកប្រជាជនបានបង្កើតយ៉ាងច្រើនសន្ធឹកសន្ធាប់នោះគេបែរជាមកពង្រឹងជំនឿលើគណៈបកសង្គ្រោះជាតិឲ្យកាន់តែខ្លាំងជាងមុនខ្ញុំគណៈអាត្មាសូមទាញចំណាប់អារម្មណ៍ចំណុចនេះប្រជាពលរដ្ឋខ្មែរដែលជឿលើគណៈបកសង្គ្រោះជាតិផ្អែកទៅលើកត្តា4សំខាន់កត្តាទី1ក្រោយគេរំលាយគណៈបកសង្គ្រោះជាតិដែលហ៊ុនសែនសង្ឃឹមថានឹងបំបែកក្បាលម៉ាស៊ីនបានប៉ុនហ៊ុនសែនត្រូវបានបរាជ័យទោះជាក្រុមលោកហ៊ុនសែនប្រើភាសាបន្ទោតាមគ្នាថាខ្មោចតាងើបហើយមិនរស់វិញទេក៏ប៉ុន្តែយើងមានជំនឿថាយើងមិនងើបយើងនៅរស់ជានិច្ចនេះចំណុចទី1នេះឯងដែលប្រជាពលរដ្ឋខ្មែរក្នុងនិងក្រៅប្រទេសក្នុងនិងក្រៅប្រទេសបន្តជំនឿយ៉ាងមុតមមមកលើគណៈបកសង្គ្រោះជាតិទី1ទី2យើងមើលឃើញថាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមិនក្បត់ឆន្ទៈប្រជារាស្ត្រសូម្បីតែក្រមព្រះសាឃុំសង្កាត់57នាក់ដែលហ៊ុនសែនដាក់ថេរវេលាដាក់កាលបរិច្ឆេទកំណត់ត្រឹមថ្ងៃ26ខែឧសភាជានឹងឆ្នាំ2018ហើយឲ្យពួកគិតចុះចូលក៏ប៉ុន្តែពួកមន្ត្រីមូលដ្ឋានរបស់គណៈបកសង្គ្រោះជាតិមិនចោះចូលតាមការអំពាវនាវមិនចង់បានទូនីតិដែលហ៊ុនសែនអុយនេះជាទឡ័យកននិងជាកត្តាទី2ដែលធ្វើឲ្យអ្នកមិនទឿនជឿកាន់តែជឿមកលើគណៈបកសង្គ្រោះជាតិកត្តាទី3ដែលអាត្មាបានមើលឃើញហ៊ុនសែនបានធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដើម្បីនតងយកបេះដូងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិ118នេះឲ្យសុំស៊ីធិននយោបាយហ៊ុនសែនត្រូវបានបរាជ័យចំណុចនោះទៀតយ៉ាងអាម៉ាស់ដោយសារបរាជ័យគ្រប់រូបភាពនឹងហើយបានហ៊ុនសែនបង្កើតព្រឹត្តិការណ៍នៅព្រំប្រទល់ឡាវនោះដោយសារបរាជ័យរឿងទាំងអស់នឹងហើយបានហ៊ុនសែនយកលុយទៅលេងល្បែងភ្នាល់រាប់លានដុល្លារបែជាមិនធ្វើស្ទៀនអុយទាហានដើអុយជីម៉ូតូធ្លាក់បាក់កងឹបលួងទឹកងឹបបែជាមិនខ្វាយខ្វល់នឹងកម្មករកសិករអត់ដីបែជាមិនខ្វាយខ្វល់ទៅនឹងអ្នករងគ្រោះដោយសារដីធ្លីមិនខ្វាយខ្វល់ទៅអ្នកខ្ចលជួបខ្ចលជុះបាក់ផ្ទះមិនធ្វើផ្ទះអុយបែជាយកលុយទៅលេងល្បែងភ្នាល់អាទាំងអស់នឹងដោយសារហ៊ុនសែនវងវែងបើយើងអាចនិយាយភាសាសាមញ្ញថាហ៊ុនសែនមកដល់ដំណាក់កាលនេះឈួតបើជាអ្នកដឹកនាំប្រទេសមួយមិនឈួតដែលមានអាណត្តិធ្វើរឿងឈួតចឹងទេចិនរ៉ាន់ពោះនាយករដ្ឋមន្ត្រីណាទូរស័ព្ទបង្ហាញសាធារណៈពីរឿងលេងល្បែងកាលពីខ្មោចសូអាននៅគេថាអបមិនដល់ជួលគេសើចពេញប្រទេសគេសើចពេញពិភពលោកប៉ុន្តែនាយករដ្ឋមន្ត្រីឥឡូវទូរស័ព្ទបញ្ចេញសម្លេងជាចំហនិយាយពីល្បែងជំនឿអានឹងគឺថាបរាជ័យធំហ្មងណានឹងលមមស័កសមហៅបរាជ័យហ៊ុនសែនអាចហៅបានពាក្យថាបរាជ័យហ៊ុនសែននឹងកត្តាទី3
កត្តាទី4ដែលយើងមើលឃើញថាប្រជាពលរដ្ឋខ្មែរកាន់តែជឿលើគណៈបក្សប្រជាជាតិគឺដំណាក់កាលចុងក្រោយនេះថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិមានជាទីអនុប្រធានមួយសហួរបានធ្វើដំណើរកិច្ចការការទូតជុំវិញតំបន់អាស៊ីហើយនឹងសហគមន៍អរ៉ុបសហរដ្ឋអាមេរិករហូតដល់សហរដ្ឋអាមេរិកគេពង្រឹងទំនាក់ទំនងជាមួយនឹងថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិមកដល់មុខនេះគេបង្កើតបានទៅជាយន្តការមួយគឺការបង្កើតច្បាប់ HR 526ដើម្បីដាក់ទណ្ឌកម្មបន្តទាំងអស់នេះកត្តាទាំង4នេះហើយដែលរឹតជំនឿមានរឹតចំណងរឹតជំនឿឲ្យកាន់តែជឿថាប្រជាពលរដ្ឋខ្មែរមានសុតិធិនិយមលើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិព្រីមីតទូរទស្សនិកជនទោះជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិខ្លះមិនទាន់មានបទពិសោធន៍ក្នុងការគ្រប់គ្រងរដ្ឋក៏ដោយបើយើងយោងទៅលើសុភាសិតភាសាអង់គ្លេសគេនិយាយថា If there is a will there will be a way បើមានឆន្ទៈចង់បម្រើវាគង់តែរកផ្លូវបម្រើបានយ៉ាងណាមិញសូមកុំធ្វើការសន្និដ្ឋានថាគណៈបក្សសង្គ្រោះជាតិអត់បោះពិសោធន៍ក្នុងការកាន់កិច្ចការរដ្ឋបាលរបស់ជាតិប៉ុន្តែគឺមានឆន្ទៈក្នុងការបម្រើជាតិថ្ងៃណាមួយនឹងចេះរឿងរដ្ឋបាលបម្រើជាតិរឿងគូការបម្រើជាតិហ៊ុនសែនមិនចេះឯងទេលីងខោក្លេជាងទី2មកទទួលទានបាយនឹងកាមែលដេកចងរឿងដេកមកធ្វើមហាវីឡាមកធ្វើជាសាស្ត្រាចារ្យបានសញ្ញាបត្រ4នឹងមិនមែនរឿងហ៊ុនសែនចេះអង្កលពីដេកព្រីទេមែនហ៊ុនសែនចេះក្រោយមានណាយមុនមានណាយក្រោយមានណាយអញ្ចឹងគណៈបក្សសង្គ្រោះជាតិក៏នឹងចេះអញ្ចឹងដែររួមទាំងអាត្មាអាត្មាចេះតែសុទ្ធធ្វើអីទេបិសោពុទ្ធវិអរហង្គសម្មាតាឥឡូវចេះធ្វើទូរទស្សន៍ដោយសារយើងមានចន្ទៈចង់ធ្វើញោមទេសនាអាត្មាឃើញបានមានអាត្មារៀនមីឌាមានអាត្មារៀនខាងប្រព័ន្ធសបផ្សាយណាអាត្មារៀនតែធ្វើតាអាត្មារៀនធ្វើបញ្យលញាតញោមកុំអោយធ្វើបាបកុំអោយសេពគ្រឿងសមឹកអោយលួចគេតាប៉ុន្តែឥឡូវអាត្មាធ្វើទូរទស្សន៍បានដូច្នេះបើមានចន្ទៈបម្រើគង់តែអាចបម្រើបានយល់ទេពូអញ្ចឹងវិលត្រឡប់មកជាមួយនឹងលោកមួយសរាត់វិញជាការផ្ដាំភ្ញើលោកបានផ្ដាំភ្ញើខ្លះហើយក៏ប៉ុន្តែសូមឲ្យលោកទាញចំណាប់អារម្មណ៍ឲ្យប្រជាពលរដ្ឋខ្មែរបានមើលឃើញអំពីហានិភ័យរបស់ជាតិដែលហ៊ុនសែនបានធ្វើជំហរការត្រៀមនៃរបៀបវិរៈប្រជុំថ្ងៃទី30ខែសីហាខាងមុខនេះគឺហ៊ុនសែនព្យាយាមធ្វើការទទួលស្គាល់រដ្ឋបាលស្វ័យយ័តរបស់ក្រុងហុងកុងតាមអ្វីដែលចិនធ្វើអញ្ចឹងបើហ៊ុនសែនកាន់តែបង្ហាញរូបភាពនៃការជៀបទំនាក់ទំនងនយោបាយជាមួយចិនយ៉ាងខ្លាំងយ៉ាងនេះតើជាតិយើងនឹងជួបហានិភ័យប៉ុណ្ណាបើហ៊ុនសែនព្យាយាមអបចិនតើពលរដ្ឋខ្មែរគូអបអាមេរិកកាំងឬក៏គូអបអ្នកប្រជាធិបតេយ្យសូមជឿលោកមួយច្រើនខ្ញុំអរគុណរឿងទាំងអស់នេះហើយដែលយើងនៅតែនិយាយដដែលអំពីហេតុអ្វីបានជាយើងចាំបាច់ណាស់ត្រូវតែវិលត្រឡប់ទៅកម្ពុជាវិញដើម្បីទៅសង្គ្រោះប្រទេសរបស់យើងមកវិញពីព្រោះអ្វីដែលលោកហ៊ុនសែនកំពុងតែអូសទាញប្រទេសរបស់យើងដែលយកជីវិតរបស់ប្រជាពលរដ្ឋយើងទាំង15លាននាក់ទៅធ្វើជាភ្នូនយោបាយការពារអំណាចរបស់គាត់នោះគឺគាត់ដើរទៅទាំងវង្វេងទឹកបងប្អូនប្រជាពលរដ្ឋមានការពិចារណាមានការយល់ដឹងអំពីបរិបទនយោបាយអំពីបញ្ហាសង្គមហើយនឹងការរីកចម្រើនរបស់ពិភពលោកបងប្អូនទាំងអស់គ្នាមើលឃើញច្បាស់ជាងពួកយើងជាអ្នកដែលគ្រាន់តែនិយាយអំពីបញ្ហានយោបាយទៅទៀតបងប្អូនយល់អំពីហេតុអ្វីបានជាប្រទេសយើងប្រឈមជាមួយនឹងហានិភ័យដ៏មហន្តរាយមួយនេះជាពិសេសនៅពេលដែលថ្នាក់ដឹកនាំឬក៏រដ្ឋាភិបាលរបស់លោកហ៊ុនសែនបានយកកម្ពុជាយើងទៅធ្វើជាឧបករណ៍មួយសម្រាប់ជួយត្រួតជើងដល់អំណាចផ្ដាច់ការនិងអំណាចកុម្មុយនីស្តចិនជាពិសេសយើងឃើញហើយថាថ្មីៗនេះ
នៅជុំវិញតំបន់អាស៊ីនៅជុំវិញពិភពលោកគេកំពុងតែផ្ដោតគេកំពុងតែយកចិត្តទុកដាក់អំពីបញ្ហាលទ្ធិប្រជាធិបតេយ្យអំពីបញ្ហាសិទ្ធិសេរីភាពអំពីបញ្ហាសេដ្ឋកិច្ចឬក៏បញ្ហាជីវភាពរបស់យើងទាំងអស់គ្នាក្នុងនាមយើងជាមនុស្សជាតិក៏ប៉ុន្តែសម្រាប់នាយករដ្ឋមន្ត្រីរបស់ប្រទេសយើងមិនដែលបានខ្វាយខ្វល់អំពីរឿងទាំងអស់នឹងទេអញ្ចឹងបានជាលោកហ៊ុនសែនគេបំរុងនឹងមិនមែនបំរុងទេលោកហ៊ុនសែនតែងតែការពារនៅគោលនយោបាយចិនតែមួយហ្នឹងហើយធ្លាប់មានសេចក្តីប្រកាសជាផ្លូវការរបស់រដ្ឋាភិបាលខ្មែរហ្នឹងគ្រប់គ្រងគោលនយោបាយចិនតែមួយអីជាដើមដែលវាផ្ទុយជាមួយនឹងឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាថាយើងមិនដែលបានទៅគ្រប់គ្រងគោលគំនិតជាលក្ខណៈអវិជ្ជមានក្នុងការលើកជំរុញឲ្យមានអំពើឬក៏របបគ្រប់គ្រងផ្ដាច់មុខឬក៏ផ្ដាច់ការតាមបែបកុម្មុយនីសនិយមនឹងទេអញ្ចឹងបានប្រជាពលរដ្ឋខ្មែរយើងងាកសំខាន់គឺមកលើធ្វើយ៉ាងណាឲ្យយើងមានសេរីភាពឲ្យយើងមានសិទ្ធិអំណាចធ្វើឲ្យយើងបានទទួលនៅគេហៅបរិយាកាសប្រជាធិបតេយ្យពិតប្រាកដដែលសង្គមខាងលិចយើងហៅថា Western World គេត្រូវការនឹងគឺគេត្រូវការរបៀបសេរីនិយមអញ្ចឹងកម្ពុជាបើសិនជាយើងមិនងើបនៅពេលនេះទាំងអស់គ្នាទេដែលសង្គ្រោះជាតិកំពុងតែត្រៀមលក្ខណៈដើម្បីទៅសង្គ្រោះប្រជាពលរដ្ឋយើងប្រទេសជាតិយើងពីរបបផ្ដាច់ការដែលយកពួកយើងធ្វើជាន័យធ្វើជាឧបករណ៍សម្រាប់ការពីអំណាចនោះទេយើងអាចនឹងធ្លាក់ចូលទៅក្នុងកន្លងដដែលប្រសិនបើនៅពេលមួយហ្នឹងអាមេរិកកាំងគេធ្វើឬក៏គេអនុវត្តនៅផែនការគោលនយោបាយរបស់គេដើម្បីសន្តិសុខតំបន់នេះផងហើយដើម្បីពង្រឹងមិត្តភាពរបស់សហគេហៅថាសម្ព័ន្ធភាពរបស់គេនៅក្នុងអាស៊ីផងប្រទេសខ្មែរយើងនឹងធ្លាក់ចេញពីសំណាញ់កន្ត្រករបស់គេមានន័យថាយួនគេបានជាប់មកក្នុងអាមេរិកកាំងលីអដេញម៉ាឡេស៊ីគេបានជាមួយអាមេរិកកាំងសិង្ហបុរីគេបានជាមួយអាមេរិកកាំងថៃគេបានជាមួយអាមេរិកកាំងប៉ុន្តែយើងទេដែលត្រូវធ្លាក់រស័តអណ្ដែតទៅក្នុងកណ្ដាប់ដៃរបស់ចិនហើយពេលនោះអ្វីដែលហ៊ុនសែនចង់បានឬក៏នឹងធ្វើបន្តទៅទៀតហ្នឹងគឺនឹងត្រដររស់តាមគេហៅផឹកទឹកតាមកែងដៃរបស់ចិនដោយអនុញ្ញាតឲ្យចិនកំថាឡាយកសាងមូលដ្ឋានទ័ពកំថាឡាយមកវិនិយោគជាលក្ខណៈលៀងលុយសំបីតែត្រូវលក់កម្ពុជានេះឲ្យចិនដើម្បីឲ្យអំណាចរបស់គាត់នៅគង់វង្សក៏ហ៊ុនសែនព្រមធ្វើដែរនេះហើយជាបេសកកម្មដែលយើងទាំងអស់គ្នាត្រូវតែភ្ញាក់ខ្លួនថាត្រូវតែរួមដៃគ្នាដើម្បីរំដោះប្រទេសយើងពីអំណាចផ្ដាច់ការរបស់ហ៊ុនសែនឲ្យទាល់តែបាននៅក្នុងឆ្នាំ2019នេះអញ្ចឹងជាថ្មីម្ដងទៀតសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាក្នុងនាមយើងទាំងអស់គ្នាយើងមានកាតព្វកិច្ចយើងមានភារកិច្ចយើងមានយើងមានការទទួលខុសត្រូវលើពូជពងវងអំបូររបស់យើងហើយនឹងទឹកដីរបស់យើងសូមយើងទាំងអស់គ្នាក្រោកឈរនៅថ្ងៃនោះដើម្បីបដិញ្ញរបបយើងសឹងថាផ្ដួលរបបហ៊ុនសែននេះក៏សឹងថាបានដែរពីព្រោះយើងមិនប្របាក់ថាទេពីព្រោះរបបនេះវាកើតឡើងមកដោយអត់ស្លាប់ច្បាប់បាត់ទៅហើយនឹងអញ្ចឹងយើងនឹងធ្វើការផ្លាស់ប្ដូរដែលផ្ដួលលោកហ៊ុនសែននៅថ្ងៃ9វិច្ឆិកានឹងឲ្យបានជាស្ថាពរទាំងអស់គ្នាអញ្ចឹងនេះជាការបងជាការរំលឹកឲ្យនឹងដាស់តឿនឲ្យបងប្អូនទាំងអស់គ្នាតាំងស្មារតីនឹងរៀបចំខ្លួនជាស្រេចដើម្បីរួមដំណើរទាំងអស់គ្នាទៅសង្គ្រោះជាតិយើងទៅសង្គ្រោះជីវភាពរបស់បងប្អូនយើងឲ្យរួចផុតពីវិនាសកម្មដែលអាចនឹងកើតឡើងដោយដៃរបស់លោកហ៊ុនសែន
អរគុណលោកមនសរិទ្ធចំពោះការចូលរួមបកស្រាយនារាត្រីនេះអាត្មាគិតថាពេលវេលានឹងបញ្ចប់ទៅហើយហើយសូមជំរិនពោប្រិមិត្តទូតទេសនិកជនបន្ថែមថាការទទួលស្វាគមន៍ព្រឹត្តិការណ៍9វិជការ2019នេះមិនមែនសង្គ្រោះលោកសំរងស៊ីមិនមែនសង្គ្រោះតែគណៈបកសង្គ្រោះជាតិទេផ្ទុយទៅវិញសង្គ្រោះសិទ្ធិសេរីភាពរបស់យើងសង្គ្រោះឆន្ទៈរបស់យើងសង្គ្រោះពលរដ្ឋភាពទឹកដីរបស់យើងបើយើងមិនចូលរួមព្រឹត្តិការណ៍ដ៏សំខាន់នៅពីនោះទេយើងនឹងបដូរពាក្យពីពលរដ្ឋភាពទឹកដីទៅមរណភាពទឹកដីទឹកដីរបស់យើងស្លាប់នៅក្នុងដៃជនផ្ដាច់ការចឹងការចូលរួមរបស់យើងតាមការអំពាវនាវរបស់លោកមុនចរ័តគឺយើងក៏ចូលរួមសង្គ្រោះពលរដ្ឋភាពទឹកដីរបស់យើងយើងមិនត្រូវអនុញ្ញាតឲ្យជនផ្ដាច់ការយកទឹកដីរបស់យើងទៅកាន់អំណាចរបស់គេហើយយើងខ្លាចជាជនរងគ្រោះក្នុងប្រវត្តិសាស្ត្រនោះទេចំណិនពុះ